ใช่จังหวะจังเซนติโมยดาวจังหวะตามรูปนู่นนี่จังหวะโรไลโคลคือปฏิปีมั้งជើងស៊ីមដល់ទាំងអស់ប៉ុន្តែគេដាក់ស៊ីមអត់ចេញអញ្ចឹងយើងវាស់អនឡាញនេះមានតែវាដាច់ទេតាមនេះមកនេះអញ្ចឹងយើងត្រូវវាស់តម្លៃរបស់តួនេះសិនជាកង់ជាអលតួអញ្ចឹងយើងវាស់វាសិនគួរតម្លៃវាហ្នឹងតើវាខូចអត់តួអនឡាញនេះយើងវាស់មិនអត់ដាច់ទេខាងនេះអូខេមានតែដើរអូខេដើរដែលនេះនៅអូខេហើយពួកគាត់នឹងគេដែរហើយអូម៉ែតទៅចង់ខូលីអូម៉ែតអញ្ចឹងនៅអញ្ចឹងស៊ីននេះចេញមកនេះអញ្ចឹងវាចេញមកនេះអញ្ចឹងខ្ញុំពោះវាតាមនឹងតាមក្នុងគំនូរមេដាអីមកនេះគឺមិនដាទេនេះក៏អត់ដាដែរអានេះមកឡាញនេះដាអានេះវាចេញមកនេះដាបាននេះចេញមកតដល់នេះទៀតចេញយើងវាស់ពីនៅមិនមកគឺអត់ដាទេអញ្ចឹងពីនេះមកដល់នេះគឺអត់ដាអញ្ចឹងនេះមកនេះដាធម្មតាចេញយើងវាស់តនេះមកអត់ដាទៀតដាដាអត់ទេអញ្ចឹងមកយើងតពីនេះមកទៅនេះមកព្រោះទៅនេះវាអត់តណាស់ទេអានេះវាមកតនៅមកនេះដែរអាធម្មតាអត់តានេះទេអញ្ចឹងតពីនេះមកនេះមកI don't know.
Chicken chop. Dương đã chơi cho nó không cả tay sim đi tôi cho nó dương đã sim nó bị ở trâu trường về bây giờ đang chơi tất cả số trường thì mình cứ lẹ cái tâm trâu về ok ¡Suscríbete al canal!